ព្រះពុទ្ធសាសនានេះមិនបង្រៀនមនុស្សឲ្យកើតទុក្ខទេបង្រៀនអំពីជីវិតឲ្យបានសុខតែព្រះអង្គត្រាស់សម្ដែងថាជីវិតនេះបើរស់ដោយសុខបើរស់ដោយប្រកបដោយធម៌វាបានសុខតែបើរស់មិនប្រកបដោយធម៌ទេគឺវាកើតទុក្ខហើយនៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់លោកបញ្ជាក់អញ្ចឹងណាញោមមិនបរិញ្ញាឲ្យពួកយើងទាំងអស់គ្នារស់នៅដោយសេចក្តីទុក្ខទេមិនទេញោមរស់នៅដោយសប្បាយចិត្តមុនស្លាប់ហ្នឹងគឺត្រូវតែសុខបានសុខខ្លះទុក្ខខ្លះកុំឲ្យទុក្ខពេកចឹងការរស់បាន70ឆ្នាំសេចក្តីសុខថ្ងៃមុនសួរនៅកន្លែងកាយាល័យសមាគមនឹងសួរថាឥឡូវអាយុ87ឆ្នាំនឹងបូកសរុបសុភិនរបាយការជីវិតមើលបានសុខប្រមាណឆ្នាំក៏ថាបានប្រហែល10ឆ្នាំអញ្ចឹង77ឆ្នាំទៀតនឹងទុកណាទុកលំបាកប៉ុន្តែជីវិតអញ្ចឹងញាតិញោម87សួរទៅថាបានប្រហែល10ឆ្នាំទេដែលសុខបូកសរុបមកហើយនឹងញោមបូកមើលបូកខ្លួនឯងនឹងបានប្រមាណតែពេញចិត្តដែលសប្បាយដែលអីហ្នឹង87ហើយបានដល់10ឆ្នាំទេដែលសុខអញ្ចឹងបើសិនជាយើងយល់អំពីសភាវៈពិតនៃជីវិតនឹងបានច្រើនកាត់បន្ថយទុកនឹងក៏គួសមនឹងធួពិតនឹងពិបាកស្ដាប់បន្តិចអញ្ចឹងដោយសាររឿងវាតាក់ទងនឹងជីវិតតែសូមអស់លោកសប្បុរសទាំងអស់ដែលជាអ្នកបដិបត្តិពុទ្ធសាសនានឹងកុំពិបាកចិត្តច្រើនតាក់ទងនឹងជីវិតនឹងដោយសារតែពាក្យថាពិបាកចិត្តក្នុងទីនេះកុំគិតថាការសិក្សាប្រធោក្តីការបដិបត្តិប្រធោក្តីទាំងអស់នោះគឺឈ្មោះទៅរកសេចក្តីស្លាប់មិនមែនទេយើងបដិបត្តិពុទ្ធសាសនានេះគឺដើម្បីសេចក្តីសុខតែព្រះអង្គបញ្ជាក់ថានៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់ជាទីបំផុតលោកបញ្ជាក់ប្រាប់ប៉ុណ្ណឹងរួចក្រានរំលឹកយើងយល់ក្រានរំលឹកយើងប៉ុណ្ណឹងទេព្រោះពេលណាដែលដូចជាការឲ្យហាត់ចិត្តអញ្ចឹងដូចយើងហាត់អញ្ចឹងយល់ពេលណាសេចក្តីស្លាប់វាកើតមកអញ្ចឹងចិត្តនឹងវាមាំវារឹងមាំវាមាំដើម្បីទទួលយកនៅហេតុការណ៍អញ្ចឹងកើតឡើងមិនកន្ទក់កន្ទិញមិនសង្កត់សង្កិននឹងវាខ្លាំងពេកអស់លោកសប្បុរសខ្លះពេលដែលបាត់បង់មនុស្សជាទីស្រឡាញ់ហ្នឹងចិត្តនឹងវាធ្លាក់ទៅរហូតដល់បាត់បង់គេហៅដល់ចិត្តវាប្រឡាស់វាបាត់បង់នៅប្រកបដោយភាពនៃផ្លូវចិត្តហ្នឹងអាហ្នឹងដោយសារតែចិត្តហ្នឹងអត់បានហាត់អត់បានវឹកតែហើយរឿងហាត់ចិត្តនេះវាអត់តាក់ទងនឹងរឿងអីផ្សេងក្រៅតែអំពីការសិក្សាព្រះធម៌ការចម្រើននៅសមាធិនឹងបច្ចៈប៉ុណ្ណឹងធម៌នឹងពិបាកធ្វើពិបាកដោយសារវាតាក់ទងនឹងជីវិតប៉ុន្តែជាបំផុតត្រូវតែទទួលយកចរិយាជាធិមរណៈគេយកធម្មមានន័យថាការអស់ទៅនៃព្រះធម៌ហើយនឹងទីបំផុតនៃជីវិតនាសនៈមានន័យថាវិនាសធម៌5ហ្នឹងញាតិញោមធម៌5ហ្នឹងចាំហីបងខ្លីៗទៅគេថាធ្វើបានគេថាមានរឿងអីកើតឡើងក្នុងគ្រួសារថាធម៌ហ្នឹងធោះខត់មិនបានព្រះលោកផ្ដាំអញ្ចឹងថារបស់ហ្នឹងខត់អត់បានទេអ្នកណាក៏ដោយមិនថាស្ដេចមន្ត្រីអ្នកតូចអ្នកធំអ្នកសំទានប្រសងកុហកអីណាគឺខត់អត់បានទេគឺធម៌ហ្នឹងវាវិវត្តទៅអញ្ចឹងជាប្រចាំជាខណៈជាវិនាទីវាវិលរហូតដល់វារលត់ទៅជាធម្មតាតែភាពអស្ចារ្យសម្រាប់អ្នកកាន់ពុទ្ធសាសនាហ្នឹងគឺយល់កន្លែងហ្នឹងយល់អំពីការវិវត្តទៅនៃសភាវៈធម៌ហ្នឹងហើយយើងទទួលយកនូវសច្ចធម៌ហ្នឹងយល់ដឹងកំណត់ដឹងថារឿងហ្នឹងវាអញ្ចឹងនោះឯងជាផលនៃការបដិបត្តិធម៌យល់ទេណាតែហ្នឹងទេណាកុំឲ្យមានហេតុផលអីកើតឡើងក្នុងគ្រួសារក៏នាំគ្នាទៅបន់ទេវតាថាឲ្យកូនខ្ញុំមកវិញមកឲ្យគ្រួសារខ្ញុំមកវិញមក
Yum sọc xung ring a lo hà lai. Ba ba. Bre lục bung rin tona or yung sru jet. Ach near. Sum dang benang hay. A lo nang krum krusa. Ba. Ba se ka li lane. Bat bong net mặt đai ra hai. Bat bong chị don da hai. Sa lục a book the mùi day. Hay khnông vây bài chnam nâng à lâu rương để trao thơ cũng to tiết cứ rương chính châm lâu bộ bốc chả nâng chính châm còn to lâu xa lâu bệnh miên phí bà áng nâng nâng tiết à lâu xa lâu mà bà áng nè bà áng khó mau hay ọt miên phí chả hơn đi Con chào tương lai ơi, ở miền bờ tràn tê, đại trâu bấm pin bon, bấm pin cô sao chuẩn môi nâng pre ruộng nó bỏ ở lục nẹt nâng. Thật mà ngày đại nhôm một ba sĩ ca lục, từ tuần một nạn nâng có ban chấm ran po, bị chẹt khay khay hơi tha. Rục bỏ tương lai, đại bôi chia chấm po pre ra hòn nông tiếc cứ pre. Miền này thảo cục mà đai đi lục nước chia chia bục quân chia a hồn nay chia bục quân rồi bọc rùa xa rồi bọc côn từng lại chia bục quân để xong cua bầm phớt đồng bay nâng từ tua nó ca bô chia bị bọt thịt đa từng lại hiện giờ ông sập còn là nông nè sập thôi nó sập từ mai mai ao từng ao ăn miên côn nè không thằng nè sập cào lư cho À lâu lâu có phục nóng xoa từ mùi đi Thế đó chưa sau cái phép mình dùng mòm hay vào màn đi Từ thơ ca chứ mà thầm anh cười từ lũ chú quân à lâu tôi đi tí trông bình bần to Là ngay cầm ai Thầm anh chạy khơi Sọc dưỡng mà dùng nuốt Mình tị tiên nè na tế bần tay còn đã chui cây tùm râu cái này chui tùm ràn bố Bê đề lộp nâu ruộng Cô tử bố chia nông tử ní Cứ xâm đào ca chỉnh châm Bố chia đời xóm phở rẽ Bố chia đời ca cổ rốt Bố chia ở vây đề côn để ai phơ bán ở lục nữa bồ chia miền nam bảy đa nữa chúng mua thạc ca bồ chia đó phải là hoàn là ngay bồ chia đó phải là hoàn cầm ơi bên lục sập tư chặt đầy nút thông bên vừa hia lục ấy khởi miền sen đang chụp quay mon quay nung chân nung răng ấy nữa Mình chạy vì chạy đây mà hôm nào cắt Sao mà tốt dù mà vinh tăng ngon lòng rồi nè Ta đai là gì ta đai lòng rồi nè Ờ, bà thơ nằm này thơ chúng ta Thả chân đẹp là cái đấy Bà ông màu mến tới rưu với bất Đã lâu ní về Lâu ní chỉ vứt toàn miền Đấy, bệnh lục xung đánh tha Ca bô chia mẹ ta bị đa Nói chú mô ta ca bô chia Đó là A hôm nay dựa bục quân À với chị A hôm nay dựa bục quân nhìn không? À hôm nay dựa bục quân nâng cư chìa bục quân đấy Đó xóm cua bằng phót Xóm cua bằng phót nâng cư mình đi thả là o bằng phót Để bố chia tới hai ban phó la này xong Cứ miệt đà bệnh đà này anh Bên miệt đà bệnh đà lô phót vừa luôn tâu Khơi nhạc la của tênh cũng nạp tênh chùm riêng dung Xóm nó hả lo hả lay Đặng lư tê chôn một chú hơi lên lư lê ấy ở hai Phương chạy đây thì mê Dù ta đã có nơi ta trông ta chạy đây về mình tàu ná Cổ rút dạng ná Có ớt miên Chân ca cổ rút đầm miên đầm lấy để ôi khôl bằng phốt nâng Cứ khả nạ bê đây cũng không thể miên Chỉ vịt nửa ấy Chẳng à Đạp toàn ấy nhìn không? Đạp toàn ấy Bình thôn nâng lúc tê pinh tập tê nâng Nâng à Đó Nâng à Đó
ហើយលោកឪពុកនឹងចង់ដែរឥឡូវបាត់បង់យាយហើយមានតែទទួលការបូជាពីកូនទាំងឡាយនឹងទៅបានប្រមាណតាមលទ្ធភាពគោរពបូជានៅជាព្រះជាសសរកឡោមរបស់គ្រួសារហ្នឹងហើយហើយនៅក្នុងព្រះពុទ្ធសាសនាយើងនេះរឿងមួយដែលអស្ចារ្យបំផុតនោះគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងលោកបានប្រកាសសម្ដែងថាមានតែលឺទេសនាគឺទៅនិយាយទៅពីរឿងទុក្ខពីរឿងស្លាប់ពីរឿងឈឺពីរឿងជាពីរឿងជារាឈប់សោះអញ្ចឹងថាមែនទេព្រះពុទ្ធសាសនានេះមិនបង្រៀនមនុស្សឲ្យកើតទុក្ខទេបង្រៀនអំពីជីវិតឲ្យបានសុខតែព្រះអង្គត្រាស់សម្ដែងថាជីវិតនេះបើរស់ដោយសុខបើរស់ដោយប្រកបដោយធម៌វាបានសុខតែបើរស់មិនប្រកបដោយធម៌ទេគឺវាកើតទុក្ខហើយនៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់លោកបញ្ជាក់អញ្ចឹងណាញោមមិនមែនបរិញ្ញាឲ្យពួកយើងទាំងអស់គ្នារស់នៅដោយសេចក្តីទុក្ខទេមិនទេញោមរស់នៅដោយសប្បាយចិត្តមុនស្លាប់ហ្នឹងគឺត្រូវតែសុខបានសុខខ្លះទុក្ខខ្លះកុំឲ្យទុក្ខពេកចង្ការរស់បាន70ឆ្នាំសេចក្តីសុខថ្ងៃមុនសួរនៅកន្លែងកាយាល័យសមាគមហ្នឹងសួរថាឥឡូវអាយុ87ឆ្នាំហ្នឹងបូកសរុបសុភិនិរបាយការជីវិតមើលបានសុខប្រមាណឆ្នាំក៏ថាបានប្រហែល10ឆ្នាំអញ្ចឹង77ឆ្នាំទៀតហ្នឹងទុកណាទុកលំបាកប៉ុន្តែជីវិតអញ្ចឹងញាតិញោម87សួរទៅថាបានប្រហែល10ឆ្នាំទេតែសុខបូកសរុបមកខ្ញុំនឹងញោមបូកមើលបូកខ្លួនឯងនឹងបានប្រមាណតែពេញចិត្តដែលសប្បាយដែលអីហ្នឹង87ហើយបានដល់10ឆ្នាំទេដែលសុខអញ្ចឹងបើសិនជាយើងយល់អំពីសភាវៈពិតនៃជីវិតនឹងបានច្រើនកាត់បន្ថយទុកនឹងក៏គួសមនឹងធួពិតនឹងពិបាកស្ដាប់បន្តិចអញ្ចឹងដោយសាររឿងវាតាក់ទងនឹងជីវិតតែសូមអស់លោកសប្បុរសទាំងអស់ដែលជាអ្នកបដិបត្តិពុទ្ធសាសនានឹងកុំពិបាកចិត្តច្រើនតាក់ទងនឹងជីវិតនឹងដោយសារតែពាក្យថាពិបាកចិត្តក្នុងទីនេះកុំគិតថាការសិក្សាព្រះធម៌ក្តីការបដិបត្តិព្រះធម៌ក្តីទាំងអស់នោះគឺឈ្មោះទៅរកសេចក្តីស្លាប់មិនមែនទេយើងបដិបត្តិពុទ្ធសាសនានេះគឺដើម្បីសេចក្តីសុខតែព្រះអង្គបញ្ជាក់ថានៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់ជាទីបំផុតលោកបញ្ជាក់ប្រាប់ប៉ុណ្ណឹងរូបក្រើនរំលឹកយើងនេះក្រើនរំលឹកយើងប៉ុណ្ណឹងទេព្រោះពេលណាដែលដូចជាការឲ្យហាត់ចិត្តអញ្ចឹងដូចយើងហាត់អញ្ចឹងនេះពេលណាសេចក្តីស្លាប់វាកើតមកអញ្ចឹងចិត្តហ្នឹងវាមាំវារឹងមាំវាមាំដើម្បីទទួលយកនៅហេតុការណ៍អញ្ចឹងកើតឡើងមិនកន្ទក់កន្ទិញមិនសង្កត់សង្កិននឹងវាខ្លាំងពេកអស់លោកសប្បុរសខ្លះពេលដែលបាត់បង់មនុស្សជាទីស្រឡាញ់នឹងចិត្តនឹងវាធ្លាក់ទៅរហូតដល់បាត់បង់គេហៅដល់ចិត្តវាប្រឡាស់វាបាត់បង់នៅប្រកបដោយភាពនៃផ្លូវចិត្តនឹងអានឹងដោយសារតែចិត្តនឹងអត់បានហាត់អត់បានវឹកតែហើយរឿងហាត់ចិត្តនេះវាអត់តាក់ទងនឹងរឿងអីផ្សេងក្រៅតែអំពីការសិក្សាព្រះធម៌ការចម្រើននៅសមាធិនឹងបច្ចៈប្រពន្ធនឹងធម៌នឹងពិបាកធ្វើពិបាកដោយសារវាតាក់ទងនឹងជីវិតប៉ុន្តែជាបំផុតត្រូវតែទទួលយកជារាជាទីមរណៈខេយៈធម្មមានន័យថាការអស់ទៅនៃព្រះធម៌ហើយនឹងទីបំផុតនៃជីវិតនាសនៈមានន័យថាវិនាសធម៌5ហ្នឹងញាតិញោមធម៌5ហ្នឹងចាំហីបងខ្លីៗទៅថាធ្វើបាន
ថាមានរឿងអីកើតឡើងក្នុងគ្រួសារថាធម៌នឹងធ្វើខត់មិនបានព្រះលោកផ្ដាំអញ្ចឹងថារបស់នឹងខត់អត់បានទេអ្នកណាក៏ដោយមិនថាស្ដាច់មន្ត្រីអ្នកតូចអ្នកធំអ្នកសុំទានប្រសងកុហកអីណាគឺខត់អត់បានទេគឺធម៌នឹងវាវិវត្តទៅអញ្ចឹងជាប្រចាំជាខណៈជាវិនាទីវាវិលរហូតដល់វារលត់ទៅជាធម្មតា ແລະភាពអស្ចារ្យសម្រាប់អ្នកកាន់ពុទ្ធសាសនានេះគឺយល់កន្លែងហ្នឹងយល់អំពីការវិវត្តទៅនៃសភាវៈធម៌ហ្នឹងហើយយើងទទួលយកនូវសច្ចធម៌ហ្នឹងយល់ដឹងកំណត់ដឹងថារឿងហ្នឹងវាអញ្ចឹងនោះឯងជាផលនៃការបដិបត្តិធម៌យល់ហើយទេណាតំណឹងទេណាកុំឲ្យមានហេតុផលអីកើតឡើងក្នុងគ្រួសារក៏នាំគ្នាទៅប៉ុនទេវតាថាឲ្យកូនខ្ញុំមកវិញមកឲ្យគ្រួសារខ្ញុំមកវិញមក យំសោកសំរេងអាឡោះអាឡៃបបាព្រះលោកបង្រៀនធម៌នឹងឲ្យយើងស្រួលចិត្តអស់គ្នាសំដែងប៉ុណ្្នឹងហើយឥឡូវហ្នឹងក្រុមគ្រួសាររបស់បាសិកាលីលេងបាត់បង់អ្នកម្ដាយទៅហើយបាត់បង់ជីដូនទៅហើយសាឡុតឪពុកតែមួយទេហើយក្នុងវ័យ87ឆ្នាំហ្នឹងឥឡូវរឿងដែលត្រូវធ្វើបន្តទៀតគឺរឿងចិញ្ចឹមលោកឪពុកចាស់ហ្នឹងចិញ្ចឹមបន្តឥឡូវសល់ព្រះមាន2ព្រះអង្គនៅក្នុងផ្ទះឥឡូវសល់តែមួយព្រះអង្គទេព្រះអង្គខ្មៅហើយអត់មានពេលច្រើនទេកូនចៅទាំងឡាយអើយអត់មានពេលច្រើនទេ ដែលត្រូវបំពេញបុណ្យបំពេញកុសលជាមួយនឹងព្រះរស់របស់អស់លោកអ្នកនឹងអាត្មាថ្ងៃដែលញោមឧបាសិកាលោកទទួលមរណៈនឹងក៏បានចម្រើនពរបច្ចៈខ្លីៗហើយថារបស់ទាំងឡាយដែលបូជាចំពោះព្រះអរហន្តក្នុងផ្ទះគឺព្រះមានន័យថាឪពុកម្ដាយនេះ លោកនឹងជាបុគ្គលជាអហូនាយបុគ្គលរបស់គ្រួសាររបស់កូនទាំងឡាយជាបុគ្គលដែលសមគួរបំផុតដើម្បីនឹងទទួលនូវការបូជាពីបុត្រធីតាទាំងឡាយខ្ញុំស្ដាប់ប៉ុន្តែក្នុងអ្នកស្ដាប់ធម៌នេះសឹកតែម៉ែអើអូទាំងអស់អត់មានកូនទេគឺថាអ្នកស្ដាប់ក្រៅឮចាស់ឥឡូវលោកឪពុកនឹងសល់តែមួយទេ ហើយដូចជាសុខភាពມັນច្រមុំអីប្រមាណនេះទៅធ្វើការជាមួយអាត្មាអង្គុយទៅលឺជួយជួងឥឡូវទួនាទីត្រូវបំពេញបន្តថ្ងៃកុំឲ្យអាត្មាជាឃើញស្រុកយើងមួយចំនួនមិនតិទៀនអ្នកណាទេប៉ុន្តែគាត់តែជួយកែតម្រូវគ្នាជួយចម្រើនពរ ពេលដែលលោកនៅរស់គួរតែបូជាក្នុងទីនេះគឺសំដៅការចិញ្ចឹមបូជាដោយសំភារៈបូជាដោយការគោរពបូជាអ្វីដែលកូនដែលអាចធ្វើបានអស់លោកបូជាមេត្តាបិតានឹងឈ្មោះថាការបូជាដល់ព្រះអរហន្តហ្នឹងហើយ បូជាដល់ព្រះអរហន្តកុំឲ្យពេលលោកស្លាប់ទៅចេតដីនោះធំប៉ិនវិហារលោកហើយឃើញមានសែនទាំងជ្រូកខ្វៃមន់ខ្វៃនំចិននំបរាំងអីណាមានចេញវិចិត្រដីមកហូបណាកើតសែនមកស្ទុះយួរមកវិញទាំងអស់នោះតែដែលជាតែដែលឡងហ្នឹងអើថើនាំទៅជុំទៅ ថាអញ្ចឹងអ្នកខ្លះគេថាអីបងមិនមែនទេរឿងវាពិតតែឥឡូវនេះវាឥឡូវនេះជីវិតតាន់មានហើយព្រះលោកសម្ដែងថាការបូជាមេត្តាបិតានេះឈ្មោះថាការបូជាដល់អាហូនាយបុគ្គលអ្វីជាអាហូនាយបុគ្គលញាតិញោមអាហូនាយបុគ្គលនឹងគឺជាបុគ្គលដែលដល់សមគួរបំផុតសមគួរបំផុតនឹងគឺមានន័យថាល្អបំផុតដែលបូជាទៅហើយបានផលានិសង្ឃគឺមេត្តាបិតានេះឯង
ពេលមេត្តាបេដាលោកផុតវលួតទៅឃើញអ្នកខ្លះក៏តែងកំណាបតែងជំរៀងយំសំណោះអាឡោះអាឡៃស្ដាប់ឮទេចូលមឈូសហើយលេងឮលេងអីអស់ហើយហើយធ្វើចិត្តដីពីមាសយកទៅដាក់ក៏នៅតែត្រឹមតែចិត្តដីវាមិនទៅណាគោរពយ៉ាងណាក៏អត់មានអញ្ចឹងការគោរពដែលមានតម្លៃដែលឲ្យផលបំផុតនឹង ហើយលោកឪពុកនឹងចង់ដែរឥឡូវបាត់បង់យាយហើយមានតែទទួលការបូជាពីកូនទាំងឡាយនឹងទៅបានប្រមាណតាមលទ្ធភាពគោរពបូជានៅជាព្រះជាសសរកឡោមរបស់គ្រួសារហ្នឹងហើយហើយនៅក្នុងពុទ្ធសាសនាយើងនេះរឿងមួយដែលអស្ចារ្យបំផុតហ្នឹងគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងលោកបានប្រកាសសម្ដែងថា